MSC លេខ12ផិនភារុមឈុតល្ខោនបាសាក់កូនកាត់យៈល្ខោនបាសាក់ជាផ្ទាំងទស្សនីយភាពធំមួយ ដែលមានដើមកំណើតយូរលង់ណាស់មកហើយ នៅស្រុកបាសាក់ខេត្តឃ្លាំងទល់មុខខេត្តព្រះត្រពាំងកម្ពុជាក្រោមជាតួអង្គមានព្រះនាមសឹងសមុទ្រដកស្រង់ចេញពីរឿងព្រះអភ័យមុនីស៊ីសវណ្ណដែលតួអង្គជាកូនកាត់យៈដែលមានព្រះភ័ក្ត្រម្ខាងជាយៈម្ខាងជាមនុស្សក៏ព្រោះតែមានព្រះបិតាជាមនុស្សនិងព្រះមាតាជាយក្ខិនីសិល្បៈល្ខោនបាសាក់ជាសិល្បៈមួយដែលមានភាពលេចធ្លោនិងល្បីល្បាញហើយមានការគ្រប់គ្រងជាច្រើនទសវត្សរ៍មកហើយប៉ុន្តែសប្តាហ៍ថ្ងៃនេះសិល្បៈល្ខោនបាសាក់ពុំសូវមានការគ្រប់គ្រងនិងស្ទើរតែបាត់បង់ក៏ព្រោះតែពុំសូវមានអ្នកបន្តវេនហាត់រៀននិងពុំសូវមានការសម្ដែងដោយកាលពីមុន ជាចុងក្រោយយើងខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូននឹងនៅតែបន្តគាំទ្រសិល្បៈល្ខោនបាសាក់កុំឲ្យបាត់បង់រៀបរៀងដោយអត្ថបទដោយកញ្ញាឆវីបាសាក់ដំឡើងឈុតដោយកញ្ញាឆវីបាសាក់។